ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ channel យើងខ្ញុំសាជាថ្មីថ្ងៃនេះគឺមានមុខម្ហូបថ្មីប្លែកមួយទៀតហើយមកបង្ហាញអស់លោកទាំងអស់គ្នាគឺឆាប្រលិតជាមួយនឹងសាច់មាន់តោះឥឡូវយើងមកមើលគ្រឿងផ្សំថាយើងឆាមានគ្រឿងផ្សំអីខ្លះតាមមើលទាំងអស់គ្នាមានប្រលិតយើងយ៉ាងវែងជាងខ្លួននឹងខ្ញុំទៀតនេះសាច់មាន់មួយក្បាលចំណែកគ្រឿងទេសរបស់យើងមានអំបិលមានម្រេចម៉ដ្ឋមានស្ករសមានប្រេងខ្យងមានប្រេងសណ្តែកទឹកត្រីម្សៅស៊ុបនិងខ្ទឹមសតោះឥឡូវយើងចាប់ផ្ដើមធ្វើគ្រឿងផ្សំដើម្បីចម្អិនម្ហូបយើងតែម្ដងចាដំបូងគឺខ្ញុំកាប់សាច់ចំណែកនីតាគឺបកផលិតកាត់វាទីផលិតនេះគឺយើងបកសម្បកវាឲ្យស្អាតហើយកាត់វាជាកំណាត់ខ្លីៗល្មមសាច់មាន់គឺយើងត្រូវកាប់វាជាដុំតូចៗល្មមដើម្បីឆាលះឆ្អិនហើយងាយស្រួលញ៉ាំទៅគ្រប់ឥឡូវខ្ញុំចាប់ផ្ដើមចិញ្ច្រាំខ្ទឹមសពេលដែលយើងចិញ្ច្រាំគឺយើងមិនបាច់បកក៏បានដែរដើម្បីកុំឲ្យពេលដែលយើងដំទៅគឺវាអត់ខ្ទាតហើយចាំយើងបកសម្បកតាមក្រោយពេលដែលយើងដំវាបែកបែបនេះហើយទៅយើងបកសម្បកវាចេញយើងជួយបកដើម្បីរហ័សហើយបងប្អូនទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយផ្លាប់តែយកផលិតនេះយកទៅស្លម្ជូរឬក៏ធ្វើអន្លក់តែថ្ងៃនេះគឺនាងខ្ញុំយកមកឆាក៏មានរសជាតិឆ្ងាញ់ដែរផលិតនេះគឺយើងបករួចហើយឥឡូវយើងចាប់ផ្ដើមលាងទឹកវាឲ្យស្អាតឥឡូវ
lại giờ điệp có chom cream xăm rồi giấy dương chập đam chùm ăn ta tầm mười ca chùm ăn từng ốc ní dương đã pren sẵn đại muốn cứ tục về đang đáo tập dương đã tâm mình chỗ tâm so là dương bán bình chán vì ai là bồ còn hòm tiền tiền là tâm dương là bồ còn hòm là mồm hay cái dương đã sạch mòn chỗ sao sốt preng chóng tray âm bal saatនេះគឺយើងត្រូវឆាប្រហែលជា5 នាទីដើម្បីឲ្យវាបានឆ្អិនសិនទៅយើងដាក់បន្លែចូលយើងបន្ថែមម្រេចព្រោះឆានេះគឺត្រូវប្រើម្រេចដាក់រៀងច្រើនទៅมันจะជិតឆ្ងាញ់បន្លែត្រលិតlại dân cột bàn lái tục ở vị trí ăn sẵn à lấy cha dân phải vị trí ăn hái wow chị ăn mềm wow chị ăn hái bàn lái dân có phơi tôn lò đấy ăn thỏi kèm sẵn chị ăn hái dân chặt đạp đu đại tràn đây mà đó hộp ấy cứ cha bàn lái cứ làm tôm ngay xuôi nham đây mà đó à lấy mà hộp dân chị ăn lấy dân phụ từng ớt ní nhà một bay từng ngàn hộp này và lại dân là tôm tầm đó ngay tôm ngay và lại vôដាក់ចូលមកទៅវាទុនឆ្ងាញ់តែម្ដងបន្លែនេះហើយមានទឹកហត់ទៀតហើយយើងភ្លក់សាច់ម្ដងវាឆ្ងាញ់ប៉ុណ្ណាសាច់យើងក៏ចូលជាតិល្អដែរមានរសជាតិឆ្ងាញ់ដាក់បាយមកម្ហូបនេះពិតជាឆ្ងាញ់មែនអរគុណសម្រាប់ការតាមដានវីដេអូតាំងពីដើមរហូតដល់ចប់បាយបាយ